โอเคเราสปาคมยึดไม่บ่าคูใบสมาบ่าคูลุ่มดับจิมเรียบบ่าใบสมาบ่าบันทีเชอร์บ่าบ่ามุกกระยุ้ยบ่าเติบเติมโมวิ่งบ่าสวิลออนนะบันทีเชอร์บ่าทีเชอร์มีสำนักรัฐหนึ่งชุมัดกระดามบ่าไอ้ขนมมีชุมัดเฮงชุมัดหน้าบ่าไอ้ชุมัดซัวปาเซ่บ่าอะไรทีเชอร์ใบสีมวยสีเต้บ่าลองลองตะลึจวบบังโอ้กันลังนะบ่าชุมัดหน้านี่ล้อนะบ่าบอลเลียนนี่ผมโบมราชเนี่ยตัวยาชิมเชิงมาได้ป่ะชิมเชิงไงบู๊ให้ป่ะเคเลยตัวสนาป่ะสุดไปปีคิดเฮงมาสมัดเฮงมาเดี๋ยวใส่ตรองเชิงกราวอ่ะแล้วส่งสมาร์ทโดบ่ะคุณลำดับดับนะบ่ะในสมาคมพวกการตัวสนาวีดีโอมันนี่บ่ะบนเนี่ยเป็นชัดส่งช่วยช่วยสับสกายชนะนมเนี่ยไม่พอบ่ะเตี้ยมือเทียดเก่งกล้าใช่บ่ะตะลังอ่ะบางทีเชื่อสวีก็บ่ะทวนทวนนะบ่ะใบบ้าบ้าบ้าจังใบอ่ะตายไปบ่ะสมาร์ทเองเตี้ยมวยจอมเออไปตะกร้าบ่ะได้บ่ะทีเชื่อบ่ะสมัดเฮงนี่ก็มันทอมมาสิฮะกำลังกำลังดึกนี่ป่ะเราปองมวยป่ะข้างสมัดเฮงมันมาประตูกันป่ะเราตุสนาจีบันโตที่ป่ะสมัดเฮงจะได้ป่ะเดี๋ยวมือจะบล็อกได้สีเดียบป่ะลื่นลื่นนะสวีกอดป่ะตาอ้อยประตูเลยสมัดเฮงนี่ล้อสวีแต่ประตูกัดเลยนะกดไปโยไปโยอ่ะติดล็อกดาวน์ติดสมาร์ทการ์ดโอ้เลียนเลยป่ะโมเวียไอ้ปวงอ่ะดิช่วยได้สำนักรัฐป่ะได้สำนักรัฐป่ะลงตุ๊กใบอ่ะป่ะไม่ก็ป่ะสวีคือล้อนะป่ะไม่โซนป่ะไอ้มาอีเราเตียงมาที่บ้างชุมัดเฮงเตียงจอมมาที่เชื่อกับยามสะอาดอดตอลเต้บ้านนายมาชุมัดสู้รถบางชั่วบ้างบ้าสำนักรัฐปาเสียตอลบ้าบุญบ้าบุญต้นโซนบ้าบ้าอ้อมันเต้นนะครบมันอยู่แต่ชั่วบ้างบ้าเดี๋ยวมือที่ปลอกนาเลียดมาไว้บ้าអមេណាប៉ាសេទៀតបាទចំណែនគ្នាបាទ 5-0 បាទស៊ីសវិសុទ្ធបាទអនណាបាទសំមិញប្រងរត់ដល់មករាហើយឃើញខ្ចីបាទអញនេះដែរសំមិញបែកឬគេថតបងទូកមួយថ្ងៃមកទៀតបាទឆ្មាត់ហេទៀតទៀតបនទីឈើមកលិចបាទបោកផ្លឹបផ្លឹបបាទអមឯងពុកគេទៅថតនៅលើហូលេនទៅស្អីផ្សេងដល់កូនតែមកនេះមកនៅលើថ្ងៃឥឡូវតទៀតបងកំទីឈើឡងឡងផ្ទះមួយអត់ស៊ីទេនេះចាក់យ៉ាងឆ្វេងដល់នេះអូបាល់លៀនបងឥឡូវពងមួយបងមួយទល់នឹង5បងមែនជាមួយបាទឡងឡងហូរយំលកបែរថាចេញក្រៅបាទអត់ដៃទេបាទមកស្ដាមក៏ថាអត់ដៃទេបាទពីបាទ2 5បាទបីល្អល្អណាស់បាទគូនេះគូលំដាប់ហើយបាទជាមួយទៀតហើយបាទអូអត់ដល់ទេបាទចុះអូដល់ហើយបាទដល់ដបូលហើយបាទដល់ដបូលហើយបាThank you.
អរេបោះប្រូវិធីនេះបើទស្សនាជាបន្តបាទបនទីជួយទៅដែរព្រះមួយទៀតមកដល់ស្បិចបាទមកហេងចំបាំងទៅចេញក្រៅបាទមកស្ដាមចាប់ល្អបាទមកគ្រប់ទៅចេញទៅក្រៅបាទឡើងមកទៀតកាមេរ៉ាចាប់តិចតិចមើល350ចំមន្តីឈើកញ្ញាំល្អ5បອດមួយល្អណាស់បាទខ្លីខ្លីបាទតាមមែនបើថតទៅចូលរូបវាទីខ្ញុំយកបាទមកទស្សនាជីវិតបន្តបាទបោះឡងឡងទៀះមួយកញ្ញាំស្មាត់ហេងល្អស្មាត់ណាស់ខ្លីអូតែត្រង់នេះជួលមុខសំណាក់រ៉ាត់ទេបាទអូលឿនណាស់បងគ្រាប់មិញបាទឥឡូវមកទៀតបងឆ្មាត់ហេងផ្ទះមួយទៀតឡងឡងប៉ែលទៅក្រៅសំណាក់រ៉ាត់ក្តោបជាប់អត់ដល់ពទាឈើទេអេវ៉ៃល្អទៀតបងយកយាមមកទៀតមកណាតែមួយទៀតស៊ីហើយបាទល្អណាស់បាទទីឈើមកគ្រប់នេះបាទល្អមែនទែនបាទតែបាត់ហើយតែមួយទៀតវៃលើបងល្អណាស់ទីឈើមកគ្រប់នេះបងពុកម៉ាំទីឈើ35ហ៎ស្មើ5ហ៎អូឡូស្មើ5ហ៎បងទៅជិញបន្ទាឈើបងមកធ្ងន់ណាស់តែគាត់ចាប់ស្អាតបងស្ដាំណាទៀះខ្លិចខ្លិចកែបាន3ទៀតអត់ស៊ីទេបងឆ្វេងចូលស្មោះសំណាងរ៉ាត់អូវៃបលិចបដ ாய் បងចូលមកក្លាប់អឺចូលក្បាលបាទទៀតបងប្រមួយមកល្អមកគ្រប់មកល្អណាស់បងទៅទៀតបន្ទីឈើបងចេញក្រៅចេញក្រៅតែមួយទៀតបាទអត់ទីទេបាត់ក្ដាមមកល្អណាស់បាទបាត់ល្អមែនទែនបាទទៅទៀតបន្ទីឈើបាទតែមួយទៀតអត់ទីទេឡងឡងឆ្លាត់ហេងទៅតឯងថាតៃទេស៊ីចំបាំងអើពងហើយបាទបានពងនេះបានហើយអឺ
ូមកទៀតទៀតបង6ស្មាបាទឥឡូវ6ស្មាបាទចំក្រៅកាមេរ៉ាមកមកទេបាទទៀតមួយទៀតអត់ស៊ីទៀតឆ្វេងអូឡោមកក្តាមមកទៀតតាមចិត្តបាទយ៉ាមួយទៀតចំមាត់ណាស្មាត់សួរកែបោះក្រោយចំបាំងហកដាមកគេពងហើយបាទបានទេបាទអត់ឆ្លងទៀតបាទស្ដាយបាល់ណាស់បាទទីឈើបាទមកទេបាទយ៉ាមួយផ្លោះដាអត់ស៊ីទេអូបើដាច់ប៉ិតបាទទីទៀតធនាស៊ីវអេបោលថ្នាក់ទៀតហើយត្រង់អូមកកែបានបោះមកណាស់ដាច់ទៀតពងហើយបាទពងហើយ7ទៅនឹង6ទៀតមួយទៀតអត់ស៊ីទៀតនៅរត់រត់ទៅដោបជាប់អូទីជឿចាប់បោកឆ្នាំដាក់ដកផ្លាត់ទៅក្រៅអប2ហ៎អប2ខ្សែត្រង់ស៊ីហើយបាទស្មើ7បាទស្មើ7បាទតាមល្អមើលគឺបងបាទណាក់បងទៀតទេទេបើបានល្អបងទៀតមួយទៀតផ្លោះកដាលអត់ស៊ីទេអូហុយត្រូវដៃល្បើកអស់បងខ្សែត្រង់អត់ស៊ីទៀតបាទអូល្អណាស់បាទស្មាត់ណាស់បាទស្មាត់សួរនឹងក៏ប៉ះស្អីល្អទៀតបាទប៉ះដល់ដែរគេប្លោះអត់ស៊ីទៀតស្ដាមម៉ាបីបត់ល្អណាស់បាទដូចឆ្កេះទៀតបាទទៅយកបាទទៀតមួយទៀតអូស្អាតទៀតចំថ្នាក់អត់ស្នេហ៍គេទេបាទបាល់លៀនបាទអត់ស្នេហ៍គេទេបាទសំណងរត់វៃទៅលៀនទៅក្រៅវិញអត់បានពងទៀតបាទអូពងហើយបាទ
8 ba ឥឡូវដូរតារាងមួយសិនណា8បាទហើយទៀតបាទដូរលីងហើយបាទខាងនេះ8មុនបាទខាងវិទ្យាឈើបាន7ទេបាទជាប់បាំងមួយយកអត់បានទេបាទអំគេជួយបាត់តែមួយអត់ស៊ីទៀតចូលវិញកែបានពងអត់ទេចំស្មណៈកញ្ញាំល្អឆ្វេងអត់ឆ្លងមកពង8ស្មើបាទណៃឈឺណៃឈឺឈឺណាឈឺពីឈឺមកអត់ទីឈឺបាទតែចំស្មហេងឡងឡងយ៉ាល្អដែរបាទឆ្នាក់នេះបាទហើយបានដល់លើមកចាក់យ៉ាងអើយដល់លើមួយខ្វាក់ឆ្នាំមុនបីបីបីស្មើបីស្មើមកទៅយ៉ាងមួយទៀតឡើយចូលស្នក់ស្នក់ទៅក្រៅបាទកាមេរ៉ាទៅវិញហ៎ទៅថតកុំណៃហឺស្មើ8ដូបាទយ៉ាមួយទៀតស៊ីទេបាទឡងឡងទៅឈ្មោះណាអូត្រោវានេះល្អណាស់មកឃើញឃើញទៅទស្សនាជីវន្តទៀតបាទអលុយអូស៊ីទៀតបាទដាច់ប៉ិតបាទវាបន្ទាឈើបាទវាមួយទៀតចំណែនគ្នាឆ្មាត់សួរកែបានឆ្មាត់ណាស់វៃមកស្នារថ្នាក់ល្អទៀតបាទទៀតទៀតមួយចំថ្នាក់ប៉ែលក្រាមទៅបានបាទ9ទៅ8បាទមកទៀតបាទតែមួយទៀតជាប់បាំងជាប់ថ្មបាំងក្រៅវត្តចោលលេងបោតែមួយស្មាត់ហេងដោបដោបនទាជើងបីខ្សែត្រង់ស្វេងជើងបាទងន់ណាស់បាទមានលេងសើចទេបាទអត់មានលេងសើចទេបាទសន្លប់បាទត្រូវបាល់នេះបាទតើតើមកខែស្គមឈុំត្រង់ជុកឆ្ងាយកណ្ដាលគួនមិនទឹកភ្លើងទស្សនាជីវន្តបាទរះមួយទៀតណក់ស្អាតឡងឡងទៅលើម៉ាមកក្តាមនេះវៃល្អណាស់បាទលិចលិចបាទវាមួយទៀតឡងឡងទៅលើឆ្មាត់ណាស់មែល្អទៅល្អមកបាទគេលើឆ្មាត់ហេងម្ដងបាទវាទៀតចំថ្នាក់ទីឈើនឹងរត់ដាក់ឆ្វេងក្តាមមកកអីបាទមកគ្រប់នេះបាទលិចផ្លប់បាទក្តាមនេះបាទបត់ល្អណាស់បាទលិចមីជើងយ៉ាមួយទៀតអូ
គាត់ហេងវៃដូចគ្នាអូស្វីជាប់បានមួយការពារបានទៀតអត់ស៊ីទៀតដីសុតបាទអរណាស់បាទពងហើយបាទពងមកនេះស្មើ9ស្មើ9ស្មើ9មួយទៀតចំថ្នាក់ស្មាក់ដាមឡងឡងអេស្មាក់ដាមដាច់ប៉ិតមកបាទល្អមែនទេបាទម៉ាត់ឆ្វេងស្ដាំល្អណាស់បាទម៉ាត់ល្អជាងវិធីឈើទៀតនេះមួយទៀតសែត្រង់ស៊ីហើយបាទបងអើយអូណាស់បងទៀតអូខេស្អាតអត់បានខ្លួនក្រាមទៀតបងទីទៀតអូពងពងហើយបាទពងហើយបាទអូយបាទចុយញ៉ាច់ចាល់ជោបាំងទៀតកែបានទៀតទៀះជូងទុកឲ្យបាទមកហើយហេងហេងមកហើយ10ឲ្យបាទ10ទៅនឹង9មកលឹះមកគ្របវិញមកនេះគន់ទៀះមួយទៀតឡងឡងស្អាតបនទីឈើជោបាំងស្មាត់សួរបាទពង11ហើយបាទ3ស្លឹកឡាម៉ា3ស្លឹកឡាអូណាស់បាទស្មាត់សួរបាំងណែនមកហើយកៅកាមេរ៉ាគេនេះកូនហើយងទៀតបាទ2ស្មាត់ហេងមក11 9មកលើស2ជាប់មកទៀតមួយទៀតបាទស៊ីទេបាត់ក្ដាមមកម៉ាត់ល្អណាស់បាទផិតផិតបាទអាយដលមានអាយដលទៀតទៀតមួយទៀតពីញ៉ាំស្អាតម៉ាក់បោះក្រោយអឺពងឲ្យបាត់ជំនួសបានពងហេបនទីឈើអូបន្ទុកឲ្យបាទពងឲ្យបាទបន្ទុកប្រមាណនេះ11 12បាទ11 12មិនមែន10 11ទេគឺ11 12បងទីឈើមកទៀតបាទទៀតអត់ទីទេបាទអេបាទមិនទៅស្មានអូនមកយើអត់អោយឯកាវិការបាទចូលយកហើយមែនយកកាយវិការបាទបាយយកហើយមែនយកស្មើ12បាទគេមកចាប់មកលើបើមិនយកមកចូលយកហើយលើយ៉ាងហីមកចាប់ឡានអីយ៉ាងហីមិនចូលអីគេបកចូលហើយគេមកចាប់ងទៀតហើយបាទមិនចាប់ហើយយ៉ាមួយអូបកហោះ fly without wing ហីបាទបកចាប់មក
បងទីឈើចាប់ស៊ីបានអត់ទៅមើលបងមកអីទៀតទៅចំឆ្មាត់ក្តាមមកតាមឡើងតាមទៀតប៉ាន់ច្រកបងវិញហើយហើយវិញបែរកែកែកែលឿនអញហ្នឹងទៅទៅនោះឈឺដៃហើយមកបន្ទីឈើបាទសុវិសងប់គោបាទស៊ីទេអាប់មកបាច់ពត់ដូចគ្នាណាស់ហើយទៅស្នាជីវន្តបាទបងបងវាមួយទៀតតាក់ប្លេឲ្យបាទមកបងបន្ទីឈើបងទេមួយទៀតបាត់ណាក់ចាប់ស្អាតមកគាត់អូណាបងបាត់បងទេមួយបងទេមួយទៀតក្តាមអង្គនេះក្តាមខ្ចង់នៅក្រាមបាត់ល្អមែនទេបងបោកលិចបងមកអាស្មាត់ប៉ាសេនេះគឺជាស្មាត់មកពីស្រុកស្រែបាទអានេះប៉ាសេនេះមកពីស្រុកស្រែទីឈើទៀងមួយទៀតតាក់ប្លេបាត់ហើយបាទធ្វើអត់បានល្អទេបាទស្មាតហេងទៀងមួយទៀតអត់ស៊ីទេបាទកាត់ស្អាតពីទីឈើបាទក្តាមដដែលល្អដូចគ្នាម៉ាត់ទៅម៉ាត់មកដាច់ប៉ិតបាទមុនល្អជាងនេះទៀតលើកពីនេះស៊ីទៀតទៅទៀតហើយបាទទីឈើបាទស្វីគាត់ធំណាស់បាទហើយបើគាត់វាយវិញវាថាចូលមុខមានតែពីការបាទបាក់ទុំយោមកបាទឥឡូវទោះនៅជនក៏រត់ដែរក្តៅទេមួយទៀតក៏ស៊ីទៀតបាទបាទមិញចូលលេងចូលជាប់បាំងច្រកយងមួយមកនេះបាត់បាទបាទគួរជំនឹងមកបាច់ទេមួយទៀតស្អាតត្រង់អត់ស៊ីទៀតបាទដល់ជាប់បាទល្អទៀតបាទចូលឆ្នាំមែនបាទអត់ឆ្លងទៀតបាទបាល់ពងបាទបើអត់ចូលទៀតបាទស្ដាយបាល់ឆ្មាត់ហេងមកបីចូលបាទចូលឆ្នក់មួយអត់ប៉ះទេបាទអត់ទិនក្រោបាទស្មារតីទិនក្រោបាទបាល់ទៅទៀតបាទអត់ដឹងទេគេវាអត់សុំលេខគេថាគាត់មានអត់ទេអត់ត្រង់គេអត់ទេហើយគេថាអត់មានទេអត់មានពេលថ្ងៃនេះអត់ចាញ់ចាញ់ចាញ់សុំលេខគេថាគាត់លេខគាត់មានដៃឆ្មាត់ណាក់បាទដៃឆ្មាត់ណាក់បាទ12ស្មាដូអូស៊ីស្វីមកក្របបាទស៊ីស្វីហើយបាទ13ហើយបាទម៉ៅម៉ៅមកទៀតហើយបាទសាត្រង់ស៊ីហើយបាទអូណាស់មន្តីឈើបាទ14ហើយបាទមកក្របទៀតទេបាទគេយកវៃមីខូចហ្នឹងហើយយកវៃមីខូច18ដល់យូសិចហ្នឹង18អស់ស្មើណាស់យកវៃមីខូចគូ18គេដល់យូសិចឲ្យទីឈឺស្វីចូលហ្នឹងហើយល្អមើលហ្នឹងក rage កាខ្ញុំមកតើបាទអត់ស៊ីទេបាទជាប់បាំងរៀបរយនៅខាប់បាទរៀបរយនៅខាប់បាទឆ្មាត់ក្តាមឈ្នះហើយបាទលទ្ធផលគឺ15ចុយសាឡាតទៀតបាទសម្រាប់រដ្ឋមន្ត្រីធម្មតានេះបាទ my god បាទសូមអរគុណចំពោះការទស្សនាមួយនេះបាទអរគុណច្រើនបាទ